ចឹងបានជីវិតមិនទៀងចឹងហើយបានព្រះលោកសំដែងថាត្រូវខំប្រឹងចម្រើនសេចក្តីល្អគ្រប់វិនាទីនឹងពាក្យថាគ្រប់វិនាទីព្រោះជីវិតយើងវាដើរគ្រប់វិនាទីដែរហ្នឹងហើយចឹងយើងត្រូវចម្រើនសេចក្តីល្អគ្រប់គណៈចិត្តមិនមែនតចូលឆ្នាំជុំបានបានយើងទៅវត្តធ្វើសេចក្តីល្អមែនតនៅក្នុងរោងបុណ្យចឹងបានយើងត្រូវធ្វើចិត្តឲ្យល្អមែនទេគ្រប់អិរិយាបថទាំង4ដេកដើរឈរអង្គុយត្រូវតនឹកឃើញសេចក្តីល្អធ្វើសេចក្តីល្អគ្រប់គណៈចិត្តព្រោះក្នុងអិរិយាបថទាំង4នឹងយើងអាចឃ្លាតព្រាត់កូនចៅប្រិយសីប្រពន្ធស័កសំប្រាក់បានគ្រប់ពេលទាំងអស់ស្ដាប់តលោកនិយាយខ្ញុំចឹងពេលណាក៏ជាពេលដែលយើងត្រូវនឹកសេចក្តីល្អដែរត្រូវធ្វើសេចក្តីល្អដែរព្រោះជីវិតរបស់យើងអត់ទៀងទេផុយស្រួយណាស់ហើយដូចថ្មនិយាយមិញអញ្ចឹងមែនចាស់ចាស់ស្លាប់ទេរាល់ថ្ងៃនេះតែក្មេងទេស្លាប់ចឹងឈប់ប្រើទស្សនៈថាចាំចាស់ចាំចូលវត្តទៀតទៅអឺខ្មែរយើងមានទស្សនៈមួយថាចុះឲ្យវិញ្ញាប់ចូលវត្តអីហើយចាំចាស់តិចចាំទៅវត្តហើយវិញ្ញាប់ទៅអីតែមហាជាងនឹងតែមហុកជាងនឹងតែមហាជាងតែមសៃជាវិញ្ញាប់កាន់ស្រាក់ចូលវត្តអីអាត្មាថាគាត់គេថាចាំចិត្តប៉ែតដូចម៉ែហ្នឹងចាំទៅវត្តអាត្មាថាយាយយាយអាយុចិត្តអាយុប៉ែតហើយយាយឯងមិនបាច់ទៅវត្តក៏ល្អដែរនៅរាំងផ្ទះឲ្យល្អហូបបាយថែសុខភាពឲ្យក៏តែល្អក៏យាយដឹងតែល្អដែរមិនបាច់ទៅវត្តក៏ដឹងល្អដែរអាត្មាតាំងពីកើតមកអត់ដែលឃើញយាយណាអាយុ80ទៅជិះម៉ូតូបង្ហោះមកគុលសើស្លាប់ទេហើយក៏មិនដែលឃើញតាអាចារ្យណាអាយុ80ទៅកាប់គ្នាឲ្យស្លាប់ដោយសារតដើមស្រីតដើមញីឬក៏ផឹកស៊ីកាប់ចាក់រំរែកផឹកគ្នាកាប់ចាក់គ្នាជាប់គុកដោយសារតែកាប់ចាក់គ្នាអត់ដែលមានចឹងអាយុប៉ែតហើយមិនបាច់ចូលវត្តក៏ល្អដែរអាអ្នកកាប់គ្នាកាប់ទៅវៃកដាលហ្នឹងតើអាផិតក្បត់ប្តីប្រពន្ធក៏ផិតក្បត់ទៅវៃកដាលហ្នឹងតើអាព្រលឹមឡើងប្រពន្ធត្រូវលាបក្រែមឲ្យទាំងព្រឹកត្រូវដៃលាបក្រែមដៃត្រូវជើងលាបក្រែមជើងឲ្យក៏មនុស្សតែវៃកដាលហ្នឹងដែរតាណាទៅដាល់ប្រពន្ធដាល់កូនអាយុ80 90ហ៎អញ្ចឹងអាវៃកដាលវៃក្មេងនេះបានប្រយ័ត្នប្រខំទៅវត្តឲ្យលឿនទៅតើអប់រំកាយវិជាចិត្តយើងតាំងពីក្មេងបានត្រូវបើមនុស្សចាស់នេះមិនបាច់អប់រំអីគាត់ដឹងតែល្អហើយបើយាយនេះហាមាត់លេបាយចង់រួយផងមានមាត់ណាទៅជេរប្តីកើតទៀតហ្នឹងចិត្តដឹងតែល្អហើយមិនចឹងឯងញោមធឿនញោមធៀញោមធីបអើដឹងឈ្មោះអីខ្លះនេះចេះអានហ្នឹងមិនចឹងឯងញោមអីញោមជីញោមផាញោមហេងគ្មានត្រូវអីមកឈ្មោះហ្នឹងឯងញោមអើយើងចាស់នេះមិនបាច់ទៅវត្តក៏ដឹងតែល្អដែរហ្នឹងតែក្មេងនេះទេបើប្រញាប់ទៅរកវត្តនោះហ្នឹងហើយអញ្ចឹងយើងណកំប្រើទស្សនៈផ្ទុយអាត្មាថាយើងរាល់ថ្ងៃប្រើទស្សនៈផ្ទុយទេផ្ទុយខុសពីការពិតទាំងអស់ហើយបើយើងសិក្សាពិចារណាទៅខុសពីការពិតទាំងអស់អញ្ចឹងយើងណទាំងអស់គ្នាត្រូវប្រឹងចម្រើនគុណធម៌និងសេចក្តីល្អទាំងអស់គ្នាគ្រប់គណៈចិត្តហើយបនកថានេះអត់ប្រកាន់វ័យឯណាដោយអាកថានឹងអញ្ចឹងខ្មែរយើងបកកើតពាក្យថានៅក្មេងធ្វើកថានអត់កើតទេធ្លាប់លឺឯងញោមអឺបើកំមុំហែកថានដឹងអាមុំចាស់អត់មានអាណាយោទេហើយបើថាកំឡោះតហែកថានដឹងតរពុនអត់បានទេហើយបើថាពងរស៊ីឡើងតហែកថានដឹងរស៊ីដាក់នឹងហើយចុះមិនក៏តដាក់បន្ទុកឲ្យបនកថានឹងខ្លាំងម្លេះម្ចាស់ថ្លៃហើយអឺបើសរុបមកគេរាប់មិញហ្នឹងអានៅក្មុំហោតហែកថារប្តីមិនបានបើកំឡោះតហែកថារប្រពន្ធមិនបានបើពងរស៊ីឡើងតហែកថារស៊ីដាក់ចឹងសរុបមកគឺកថានឹងចង្រៃហ្មងចង្រៃហ្មងបនកថានឹងមែនអញ្ចឹងទេញោមដោយអាត្មាអីហែតាំងពីអាយុ5ឆ្នាំអត់ឃើញងាប់តណាបងហែតាំងពីអាយុ5ឆ្នាំតាំងពីនៅវត្តតែអាយុ5ឆ្នាំលោកលោកគ្រូយកទៅនៅវត្តតែអាយុ5ឆ្នាំហ្នឹងប៉ិនអត់ពុនមែនហ្នឹងអត់ពុនដោយសារនៅអញ្ចឹងអត់ហោហើយសាកតទៅដូចបងមើលតា5នាទីមិនទាន់ទេគេយកទៅបាត់លោមិនអញ្ចឹងណាញោមណាអឺហ្នឹងឲ្យតថាយកហ្នឹងអញ្ចឹងអត់មានមកពីហែកថារប្តីរប្រពន្ធបាននៅក្មេងហែកថាអាយុខ្លីពេលពងមានរស៊ីឡើងតហែកថារស៊ីដាក់អាហ្នឹងគេថាព្រះមានថាអញ្ចឹងណានយាយណាអឺគេថាណាហ្នឹងព្រះមានបង្រៀនយើងអញ្ចឹងណាហើយដូចក្មេងស្រីកំមុំអីតហែកថារប្តីបានមកអញ្ជើទេ
ឲ្យតែក្មេងនឹងចេះធ្វើបន់ធ្វើទៀនអិរិយាប័តថ្លៃធ្នោរមទុំស្លៀកហូលស្លៀកប្រមោងចេះចេះផងយោម៉ាយ6 10មិនតាន់នេះគេចង់តែដឹងចេះគោរពម៉ែគោរពឪចេះដាំបាយដាំទឹកថែម៉ែថែឪយកចិត្តទុកដាក់ស្គាល់ចាស់ស្គាល់ទុំស្គាល់ប្រសង់ស្គាល់វត្តនេះ5 10មិនតាន់ខ្ជិលឲ្យឆ្លើយគេណោះញោមណាមានកូនកំមុំដឹងខកដឹងត្រូវចឹង5 10មិនតាន់នេះខ្ជិលឲ្យឆ្លើយគេមិនចឹងណាញោមណាអឺគេចូលគ្រប់ទឹះហ្នឹងហ่ะប៉ិនបើឯងលេងស្លៀកសពតនៅលើផ្លូវអីអាវតែងមក1ម៉ែត្រលេងកាត់អស់រលីងពីក្រោយនៅសល់តែ2អីខ្ញុំឯងសក់ក្បាលមកខាង3ពណ៌អីហើយថ្មិញពាក់សាដុំដែកអីអាខ្លះឥឡូវថ្មិញពាក់សាដុំដែកនោះហើយណែតាជាអីលេងចោះមកខាង6ប្រហោងអីវិញនោះហើយខ្ញុំឯងនោះទៅណោគ្មានអាហ្នឹងបានម៉ាយអាហ្នឹងអាត្មាជឿថាដឹងអាកំមុំចាស់ហ្នឹងតែបើថាស្លៀកហូលស្លៀកផាមួងរុំទុំអិរិយាប័តថ្លៃធ្នោទេ8 10មិនតាន់ទេការបាត់ហើយនឹងវាផ្ទុយទាំងអស់ខ្ញុំឯងឃើញចេះដើរនាំនេះប្រកាន់អាទស្សនៈផ្ទុយអញ្ចឹងហ្នឹងហើយចិត្តសុខព្រោះយើងសប្បាយចិត្តអ្នកណាធ្វើបន់នៅនឹងសប្បាយចិត្តហើយតែសប្បាយសិតសុខកើតហើយតែសុខកើតហើយគឺហូបបាយបានហើយតែហូបបាយបានសម្រាប់លក់ស្រួលហើយតែសម្រាប់លក់ស្រួលជំងឺអត់សូវមានហើយតែជំងឺអត់សូវមានអាចារ្យអត់មានការងារធ្វើទេយើងរស់បាន120 130អីអត់ទៅណាផងមិនបានមកថាចឹងយាយយាយអ្នកមានប៉ុននេះມັນងាយទៅណាទេញោមអើយអាត្មាទេសមួយថ្ងៃ3 4កន្លែងទេសមួយឆ្នាំមួយឆ្នាំអត់សូវមានមនុស្សអាយុ70 80ឆ្លាប់ទេយាយយាយ80 90នេះគ្មានងាយទៅណាទេនៅមុខអដែលអដែលស្ដាប់ធម៌100អ្នកអីមួយឆ្នាំបាត់មួយអីទេប៉ុន្តែបាត់ញឹកនឹងតាហាជាងសែជាង6ជាងហើយបើនៅម្ពិញវិញទេសរាល់ថ្ងៃ7ថ្ងៃខ្មោចខ្មោច7ថ្ងៃ7ថ្ងៃខ្មោចមក7ថ្ងៃនោះសាប់កាយ3កាយ4កាយ2កាយ3កាយ4កាយ2កាយ3កាយ4អាយុ5ជាង62អស់ហើយ62 63អាខ្លះ65ហ្នឹងរឿងលោត65ហ្នឹងហើយញោមឯងធ្លាប់ទៅចូលរួមប៉ុនគេដឹងប៉ុនអ្នកធំអ្នកធំនៅម្ពិញ65ហ្នឹងលោតអស់ហ65ហ្នឹងអ្នកច្រើនជាងគេអ្នកកាយ2កាយ3ភាគច្រើនគឺ61 62 61 62 59 53 57ហ្នឹងគឺអស់ហើយទៅទៅរក8ដល់9ឯណាដូចយាយបើក្បាលពស់ធំជាងក្បាលមនុស្សទៀតហ្នឹងឯងក្បាលពស់ឯង10ឯងបានក្បាលពស់គេមួយហ្នឹងវាទៅសុបាយនឹងអាបាយយមុខស្រីស្រាបៀបនព្រឹកល្ងាចឲ្យទៅរ7រក8ឯណាហើយដល់យាយយាយសុបាយនឹងធွာញ៉ាំឲ្យឃើញចម្រើន90 100ឯងគ្មានទៅណាផងដោយថាមួយអាទិត្យចឹងគាត់ទៅកាលម៉ែតម្ដងដាក់សេរ៉ូមដាក់អុកស៊ីហ្សែនដាក់ថ្នាំកម្លាំងអី2-3បតោកចឹងទៅអស់2លានឡប់មកផ្ទះវិញអាទិត្យក្រោយទៅអស់2លានទៀតទៅទឹកក្រោយទៅអស់2លានទៀតទៅ3ឆ្នាំ2លានមួយអាទិត្យ2លានទឹក2លានហើយ3ឆ្នាំមិនទៅណាមិនផ្ទះឲ្យដីស្រែលោកអស់លីដល់លោកអស់ទៅបានគាត់ទៅអាហ្នឹងគេហៅផ្ដាល់មកលុបឲ្យកូនល្អណាស់នឹងរស់ប៉ាម៉ាទូមិនមែននិយាយទៅចង់ឲ្យយាយទៅឯណាប៉ាអាត្មាឃើញយាយខ្លះចឹងដល់កូនលោកផ្ទះលោកដីស្រែមើលគាត់អស់លីបានគាត់ទៅនឹងมันងាយទេអ្នកមានប៉ុននេះมันងាយទេហ្នឹងហើយហើយយើងឃើញអញ្ចឹងយើងឃើញភ្នែកថាអ្នកប្រព្រឹត្តសេចក្តីល្អនោះវាចម្រើនអញ្ចឹងអញ្ចឹងយើងខំប្រឹងចម្រើនសេចក្តីល្អគុណធម៌ក្នុងចិត្តទាំងអស់គ្នាណាញោមណាសូមអនុមោទនាអឺហើយអ្នកធ្វើកឋិនហ្នឹងយើងធ្វើជាមួយសង្ឃដោយសេចក្តីត្រង់ស្មោះមិនប្រកាន់ចំពោះសង្ឃអង្គណាមួយហើយឲ្យតែមានសីមាណាលោកចាំព្រះវសានៅក្នុងសីមាណាមិនដាច់យើងអាចដង្ហែសម្ពុតនឹងចូលសីមានោះបានគ្រាន់តែទាស់ថាសីមាមួយមិនអាចហែកឋិនចូល2ដងទេតិចលោថាអេម្ចាស់កឋិនអរិយស័ក្តិគេចង់ហែម្ដងហើយអ្នកអាមេរិកគេថាតើចង់ខែ10បានគេមកម្ដងទៀតចឹងទទួល2ដងហ្មងណាអត់បានទេអ្នកមកលើកទី2ហ្នឹងគឺទៅជាសម្ពុតចៃវរធម្មតាទៅជាបច្ច័យ4ធម្មតាអត់ទៅជាកឋិនទេអញ្ចឹងកឋិនវាខុសពីគេអញ្ចឹងណាញោមមិនមែនជាចង់ធ្វើបានទេខុសកាលក៏ធ្វើអត់កើតបើអត់មានអាសម្ពុត3ហ្នឹងក៏ធ្វើអត់កើតអត់មានយកលុយ 50,000 ទៅធ្វើកឋិនទេអញ្ចឹងអាត្មានិយាយមិញថាជួបគ្នាអត់មានរឿងសួររឿងលុយទេជួបគ្នាសួររឿងសម្ពុតនិងសួររឿងចៃវរហ្នឹងអញ្ចឹងតើអត់សម្ពុតក៏ធ្វើកឋិនអត់កើត
ខុសកាលញោមនិយាយពីអាធ្វើកឋិនអត់កើតអត់មានសម្ពុត3ហ្នឹងក៏ធ្វើកឋិនអត់កើតប៉ិនអត់សម្ពុត3ហ្នឹងញោមស្ដាប់ឲ្យតន់ពាក្យថាអត់សម្ពុត3មិនមែនមានន័យថាយើងត្រូវតែមានសម្ពុតទាំង3ហ្នឹងយកទៅធ្វើកឋិននេះកន្លែងហ្នឹងញាតិញោមយល់ច្រឡំដែរយាយខ្លះខំលក់មន់លក់ជ្រូកផងសំគ្នាបាន2លានយកទៅធ្វើត្រៃធំមួយនោះឲ្យបានសិពោផងស្បងផងបានត្រៃធំមិនបាច់ចឹងទេញោមយកតា20000លុយខ្មែរទៅទិញតាស្បងមួយយកតាហែកឋិនបានដូចគ្នាស្ដាប់តន់លោកញាតិញោមវត្ថុ3ហ្នឹងមានមួយណាក៏បានដែរមិនបាច់គ្រប់ទាំង3ទេមិនបាច់ទៅហោមកត្រៃឲ្យអស់100 200ដុល្លារទេតា20000លុយខ្មែរទៅទិញស្បង់មួយយកទៅប្រគេនលោកក៏បានដូចគ្នាយកទៅពោលកពុតកឋិនថ្លៃលោកបានដូចគ្នាហ្នឹងហើយស្ដាប់ឲ្យតាន់មិនបាច់គ្រប់ទាំង3ទេមានមួយណាក៏បានដែរអា3ហ្នឹងពីព្រោះពេលលោកក្រៅក្រងមិនមែនលោកក្រៅក្រងទាំង3ទេលោកពេញចិត្តស្បង់លោកក្រៅក្រងស្បង់លោកពេញចិត្តជីវលោកក្រៅក្រងជីវលោកពេញចិត្តសងក្តីលោករើសពេញចិត្តមួយណាលោកយកមួយហ្នឹងមកក្រៅក្រងអញ្ចឹងវត្ថុ3ហ្នឹងមានមួយណាក៏បានអញ្ចឹងហេតុធ្វើកឋិនអត់កើតទី1បើអត់សពុតធ្វើអត់កើតទី2បើលោកអត់ចាំវាសាគ្រាន់តែមានតាវ៉ាប៉ុន្តែលោកអត់ចូលវាសាលោកខ្ជិលចូលលោកអាចអត់ចូលបានប៉ុន្តែត្រូវអាបត្តិបើវិខុសត្រូវអាបត្តិបើសាមណេរអត់ទេអត់មានវិន័យចូលទេនឹងអាសាមណេរក្នុងវាសាចង់ដើរទៅណាក៏អត់ត្រូវទោសដែរប៉ុន្តែវិខុសអត់អាចអត់ចូលវាសាបានទេនឹងដាច់ខាតត្រូវតែចូលវាសាបើអត់ចូលវាសាទេត្រូវអាបត្តិទុកគាត់ទុក្ខដាក់នឹងប្រែថាមនុស្សមានអិរិយាបថថោកទាបព្រះលោកថាអញ្ចឹងណាមនុស្សដែលមានកាយវាចាចិត្តនឹងថោកទាបមានន័យថាគ្មានរបៀបរៀបរយអញ្ចឹងត្រូវតែចូលភាសាហ្នឹងហើយអញ្ចឹងចូលភាសាមិនដាច់ទើបយើងអាចហែចូលបានឃើញទេទី1បើអត់សពុតក៏ធ្វើអត់កើទី2បើមានវត្តមានអារាមមានសីមាហើយប៉ុន្តែលោកក្នុងវត្តហ្នឹងមិនព្រមចាំភាសាក៏ទៅអត់កើមួយទៀតលោកចាំភាសាមែនហ្នឹងហើយយើងមានសពុតមែនប៉ុន្តែវាខុសកាលកឋិនស្រាប់ណែញោមម្ចាស់កឋិនប្រាប់តាដឹកគុណណាកណាដូចអាអាដៅខែកដឹកខែអសុចនឹងដូចនៅធ្លាក់ភ្លៀងដូចកូនកណាដូចគេចង់មើលលខោនហើយយាយនឹងគេថាចង់មើលលខោនចឹងចាំដាក់ដល់ខែចែតហ្មងក្តៅស្រួលដឹកគុណអត់ភ្លៀងអានឹងមើលលខោនបានបាយចឹងកណាចាំហែចូលខែចែតហ្មងអានឹងអត់បានដែរឃើញទេនឹងអាខុសខែក៏ធ្វើអត់កើតចឹងបានយាយឲ្យតាគៀកដល់កឋិននឹងគាត់ញ័រដៃញ័រជើងទៅទំអុកកូនទេទូសាប់មួយថ្ងៃ3ដងអាខុសខែកឋិនអត់ដែរទេទៅលេងកូនដល់ពេលចង់ធ្វើកឋិនទេទៅសួរសុកទុកកូនមួយថ្ងៃ3ដងឯនោះយាយខ្លាំងតើទេញឹកញឹកពេកកូនគេឆ្ងល់គេសួរម៉ែម៉ែមិនទេញឹកម៉េចផ្លែកម៉េចកូនអើយម៉ែនឹកកូនឯងចេះតែទៅលេងទៅប៉តាមប៉ិតអត់តាន់ហ៊ាននិយាយណានឹងចង់សុំលុយកូនធ្វើកឋិនប៉អត់តាន់ហ៊ាននិយាយអញនឹកកូនឯងចេះតែទៅលេងម៉ែនឹកអីក៏ញឹកម៉ែមានរឿងអីនិយាយត្រង់មើលអញចង់ហែកឋិនគេមកត្រែអីហ្នឹងហើយកូនអើយអញអត់ទេចង់ហែកឋិនអញ្ចឹងបានគាត់លំអុកកូនចង់ធ្វើកឋិនមកពីគាត់ដឹងថាកឋិនមិនមានច្រើនដងទេមួយឆ្នាំធ្វើបានតែម្ដងគត់ហើយម្ដងហ្នឹងបានតែ29ថ្ងៃទេតែប្រហែលផុតកាលកឋិនធ្វើលែងកើតហើយចាំដល់ឆ្នាំក្រោយទៀតហើយចាំដល់ឆ្នាំក្រោយទៀតជីវិតមានទៀងណាមានទៀងថាឆ្នាំក្រោយចាំហែកឋិនសិនចាំទៅណាអត់ទេដូចអាអីមានឆ្នាំក្រោយចាំទទួលទេញោមកើតណាអត់ទេឥឡូវពងទេកោនឹងឆ្នាំក្រោយបែកគ្នាក៏មិនដឹងហើយមិនបាច់ឆ្នាំក្រោយជួនកាពងទេនឹងគេអង្គនៅលើក្រែនឹងដាក់ចោលទៅលើក្រែនឹងក៏ដាក់ក៏អត់ដឹងវាចឹងហ៎ញោមចឹងបានអ្នកណាបានធ្វើបុណ្យកឋិនទៅទៀនពិសេសណាទៀនក្នុងព្រះសាសនានេះមានតែកឋិនទៅទៀននេះមួយទេដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងទុកក្នុងព្រះវិន័យ3:10ញោមត្រូវដឹងថាទៀនដតីក្នុងព្រះសាសនានេះដែលយើងធ្លាប់ធ្វើរាល់ថ្ងៃសង្កទៀននឹងបច្ច័យ4ដាពុស្ដាយើងទៀនយើងធ្វើកម្មវិធីបន់រាប់បាតលោក1000អង្គ2000អង្គបន់ប្រគេនផត់បន់សលៈកផត់បន់ដតីទាំងអស់ដែលយើងធ្លាប់ធ្វើនឹងគឺអត់មានសម្ដែងក្នុង3ដកទេក្នុងវិន័យ3ដកទេមានតែក្នុងព្រះសូត្រនិងក្នុងព្រះសត្តន3ដកប៉ុន្តែទៀនថ្ងៃហ្នឹងតែមួយគត់
ឺព្រះអង្គសំដែងទុកក្នុងព្រះវិន័យបៃដកបាទហ្នឹងហើយមានតែកថានិទាននឹងមួយទេជាទានដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសំដែងទុកក្នុងវិន័យបៃដកបាទទានដតីដែលយើងធ្លាប់ធ្វើហ្នឹងគឺអត់មានក្នុងវិន័យបៃដកទេនេះពិសេសចឹងណាញោមហើយពិសេសមួយទៀតគឺកថានិទានអត់ចេះតែធ្វើបានទេមួយឆ្នាំធ្វើបានប្រហែលដងញោមមួយឆ្នាំបានតែម្ដងទេមិនចឹងហើយម្ដងហ្នឹងបានប្រហែលថ្ងៃ29ថ្ងៃគេរត់ចាប់ពីថ្ងៃណាដល់ថ្ងៃណាថ្ងៃ100ដល់ប្រហែលថ្ងៃ15កើតមិនចឹងណាគឺយើងធ្វើបានក្នុងមួយឆ្នាំយើងធ្វើបានតែម្ដងទេហើយម្ដងហ្នឹងគឺយើងរត់ចាប់ពីថ្ងៃ100រនោចខែអាសត់ទល់គ្នានៅថ្ងៃ15កើតខ្នើតខែកដិកគឺមានន័យថាផុតកាលកឋិនណាអ្នកកឋិនវាមានកាលមានពេលវេលាអញ្ចឹងយងបបនផ្សេងផ្សេងយើងនឹកឃើញពេលណាមានលុយកាក់ពេលណាជួបជុំកូនចៅពេលណាធ្វើពេលណឹងចោះអត់តោះទេដែលឡាយតកថានទៀតនេះវាប្លែកអង្គេអញ្ចឹងហើយប្លែកមិនមែនប្លែកតែរឿងកាលទេណាប្លែកដោយវត្ថុទៀតទៀននៅក្នុងសាសនានេះញោមឯងមានសទ្ធាចង់ទិញស្អីដាក់យកបានដែរបើកថានទៀតអត់អញ្ចឹងទេវត្ថុរបស់កថានមានស្អីខ្លះញោមសំខាន់មានអីខ្លះនឹងឯចៃវត្រៃអញ្ចឹងហ៎បច្ច័យមកវិញគឺត្រៃចៃវរត្រៃត្រៃនេះជាភាសាសំស្ក្រឹតភាសាបាលីថាតិភាសាខ្មែរយើងថា3អញ្ចឹងបើនិយាយឲ្យងាយស្ដាប់ស្ដាប់មានន័យថាចៃវរ3ចៃវរ3ហ្នឹងបានដល់ស្បងចៃពោសង្កដី2ជាន់ឧត្រាសង្កៈ1ជាន់អន្តរាវេសកៈ1ជាន់ហើយពេលយើងជួបគ្នាបើដឹងថាវត្ថុកថាសំខាន់មានតែត្រៃចៃវរគឺចៃវរ3ហ្នឹងយើងជួបគ្នាត្រូវសួររបស់3ហ្នឹងពីថ្ងៃហ្នឹងទៅណាយើងស្ដាប់ធម៌ត្រូវយល់ថាពេលណាជួបគ្នាយើងហែកឋិនសពុតថ្វាយសពុតដល់សង្ឃរួចចប់សពគ្រប់លប់មកផ្ទះវិញពេលយើងជួបគ្នាយើងសួរគ្នាអឺម៉េចហើយអ្នកថ្ងៃសោយហើយម៉េចហើយហែកឋិនទៅហ្នឹងអឺណែបានសពុតថ្វាយសង្ឃប្រហែលជាប្រហែលត្រៃដែរត្រៃតូចប្រហែលត្រៃធំប្រហែលអឺណែណោត្រៃធំ8ហើយត្រៃតូចនោះ22អញ្ចឹងគឺស្បងស្បៃត្រៃចីវរនេះគឺមិនខ្វះទេតាសំនោះគាត់ចេញ5ត្រៃទៅគាត់ហ្នឹងហើយហើយតាសននោះគាត់ចេញ5ត្រៃគាត់ដែរហើយអញ្ចឹងសរុបទៅត្រៃធំវា8ត្រៃលៀងវា20អញ្ចឹងត្រៃមិនខ្វះទេបរិបូរណាស់ក្នុងចំណុំសង្ឃគឺកើតឡើងក៏គ្រប់គ្រាន់ហើយឆ្នាំហ្នឹងវត្តខ្សាច់យើងអញ្ចឹងជួបគ្នាសួរគ្នារឿងថាតើត្រៃនឹងគ្រប់គ្រាន់សម្រាប់សង្ឃឲ្យអត់បើសង្ឃ20អង្គតើត្រៃបាន20គ្រប់លោកឲ្យអត់បើសង្ឃ50អង្គតើត្រៃនឹងបានគ្រប់50សម្រាប់លោកប្រើបានមួយអង្គមួយឲ្យអត់ឆ្នាំហ្នឹងគឺសួរគ្នារឿងអញ្ចឹងណាហើយក្រោយពីសួរថាអូត្រៃនឹងបរិបោគ្រប់គ្រាន់សម្រាប់សង្ឃហើយគឺចែកប៉ុនឲ្យគ្នាហ្នឹងហើយខ្ញុំសុំជូនប៉ុនអ្នកផងអ្នកបានមកចូលរួមប៉ុនខ្ញុំធ្វើដើមកឋិនឆ្នាំហ្នឹងអ្នកបានមកចូលរួមទាំងអស់គ្នាសុំជូនប៉ុនស្មើខ្ញុំទាំងអស់គ្នាអនុមោទនាហ្នឹងយីអត់សាធុយកទេណាហ្នឹងអានេះនេះសោយចែកប៉ុនឲ្យអឿនណាហ្នឹងចែកប៉ុនអញ្ចឹងទៅអូយើងអនុមោទនាសាធុទៅបានស្មើគ្នាឆ្នាំក្រោយអឿនឯងធ្វើដើមកឋិនខ្ញុំទៅចូលរួមម្ដងអញ្ចឹងពេលណាជួបគ្នារឿងកិច្ចរបស់កឋិនដឹងថារបស់3នឹងសំខាន់ពេលជួបគ្នាគឺសួររបស់3ហ្នឹងហើយចែកប៉ុនឲ្យគ្នាមិនជួបគ្នាខ្មែរយើងជួបគ្នាមិនសួររបស់សំខាន់របស់កឋិនណាតែជួបគ្នាសួរមិនហើយអឿនណកឋិនអឿនឯងសល់ប្រហែល10,000 ដុល្លារហើយបានសកប់ត្រៃបានប្រហែលលាន
ហ្នឹងហើយសកតប្រែបានមិនលៀនហើយលុយកសាងបានមិនលៀនហើយចុះលោកសោតនោះបានមិនលៀនហើយលោកក្រាលកងបានមិនលៀនហើយលោកណែទាំងអស់ហ្នឹងបានមួយអង្គមិនបាច់មិនបច្ច័យ4ជួបគ្នាសួររឿងលុយទេមែនជួបគ្នាសួរដោយព្រះឲ្យសួរណាមែនជួបគ្នារឿងសួររឿងចៃសេចក្តីល្អរឿងសល់ត្រៃបានត្រៃគ្រប់លោកប្រើឲ្យអត់បានជាពរគ្រប់លោកបរិបោគ្រប់លោកប្រើឲ្យអត់មែនសួរគ្នារឿងចៃវរទេសួរគ្នារឿងលុយបានមិនអត់អញ្ចឹងទេអញ្ចឹងយើងអ្នកយល់ធေါ်ពេលណាជួបគ្នាក្រោយពីធ្វើបន់មកវិញគឺយើងសួរគ្នារឿងសម្ពុតស្បងស្បៃត្រៃជីវៈក្នុងកិច្ចនៃកថានឹងនឹងកើតឡើងគ្រប់គ្រាន់សម្រាប់សង្ឃអត់ហើយបើដឹងតែគ្រប់គ្រាន់ហើយយើងចៃបន់ចៃកសលឲ្យគ្នាឥឡូវយើងមកនិយាយរឿងកថានយើងនេះអញ្ចឹងបន់កថានឹងយើងដឹងហ្មងខាងដើមថ្មនិយាយថាបន់កថានឹងបន់អីញោមបន់អីហ្មងបន់អនុគ្រោះដល់សង្ឃមិនអញ្ចឹងណាយកនឹងហ่าពីព្រោះហេតុអីបានថាបនអនុគ្រោះដល់សង្ឃបើយើងនិយាយអំពីបបហេតុដែលព្រះលោកអនុញ្ញាតឲ្យកើតកឋិននោះមកមិនបាច់និយាយទេរឿងពិខុ30រូបទៅគង់ចាំព្រះប្រសានៅក្នុងព្រៃប៉ាលីឡៃនោះហ្នឹងប៉ាដែនប៉ាថៃយៈនោះគឺញាតិញោមដឹងអាស្រាប់អូយចេះដូចសោតមេសោតហើយបើលោកទេសរាល់ឆ្នាំនោះមែនណោដូចបនចម្រើនបជនមួយឆ្នាំគេស្អើណាមួយជីវិតគេស្រោចទឹកឲ្យតែម្ដងណាកឋិននេះធ្វើឲ្យរាល់ឆ្នាំហើយមួយឆ្នាំ29ថ្ងៃដឹកគុណវត្តណាក៏ទេសរឿងពិខុ30អង្គអញ្ចឹងមិនបាច់និយាយទេរឿងប្រវត្តិកើតកឋិនគ្រាន់តែដឹងដោយក្ឡីថាបនកឋិនគឺព្រះលោកអនុញ្ញាតនឹងឲ្យបរិស័ទធ្វើកឋិននឹងដើម្បីជាកិច្ចអនុគ្រោះដល់សង្ឃហេតុអីបានប្រើពាក្យថាអនុគ្រោះដល់សង្ឃដើម្បីសម្រួលដល់ធម៌ដល់វិន័យផងលោកអ្នកក្រាលក្រងនិងលោកអ្នកអនុមោទនាកឋិននឹងអាចរួចអាបັດខ្លះណាញោមអាបັດតូចតូចដោយបាយចិត្តយៈដោយអីរួចហ្នឹងហ่ะដូចថាពីមុនមកនឹងគណៈភោជនអីឧទាហរណ៍ថាដូចណែមិនទាន់បានក្រាលក្រងកឋិនដូចថាចង់ឆាន់ម្ទេសអត់ប្រាប់ញោមថាញោមទៅបេះម្ទេសឲ្យអាត្មាបានទេប៉ិនក្រោយពេលទទួលអានិសង្ឃកឋិនហើយក្នុងកំឡុងពេលពីថ្ងៃផុតពីថ្ងៃ15កើតខ្នាតខែកដឹករហូតទល់គ្នាដល់ថ្ងៃ15កើតខ្នាតខែប្រគុណនឹងបានផុតអានិសង្ឃកឋិនអញ្ចឹងក្នុងកំឡុងពេលដែលមិនទាន់ផុតនឹងលោកអាចកំងបានប៉ុន្តែកំងកំងដោយអាត្មានិយាយមិញណាតោះតូចតូចទេស្ដាប់មិនទាន់ស្រាប់ញោមវាយមន់មួយអាត្មាហ្នឹងគាត់បានតែត្រឹមឧទាហរណ៍តែដូចញោមមកទេអាត្មា2ក្របមកញោមអើយណោដូចរៀងខ្វះទឹកត្រីដូចរៀងសាបបន្តិចមើលវាយកទឹកត្រីមកអាត្មាមកតិចមកអឺអាហ្នឹងបានហ្នឹងហើយកំងរបៀបអញ្ចឹងបានប៉ុន្តែបើមិនទាន់បានក្រាលក្រងកឋិនអនុមោទនាកឋិនតាមមកទេក៏អត់អាចទាពីប្រសពបានដែរឆាន់ទៅប្រៃក៏ដោយសាបក៏ដោយគឺអត់មានទាពីប្រសពថែមចង់បាននេះបាននោះទេហ្នឹងហើយត្រូវទោសមិនបានទេភិក្ខុសង្ឃនេះគេដាក់ស្អីឲ្យឆាន់នឹងទៅគេមុនឲ្យគង់នៅណាគង់នៅនឹងទៅគេមុនឲ្យគង់លើអាចគោនៅលើអាចគោនឹងលោកហ្នឹងហើយមិនបានមកថាអញ្ចឹងដោយសម័យព្រះព្រះសម្មាសម្ពុទ្ធព្រះអង្គប្រົບអំពីយាយតាព្រាមចាក់2នាក់គាត់ចង់ធ្វើសង្ឃទានហើយយាយនេះគាត់ជ្រះថ្លាតែជាមួយលោកចាស់ទេលោកក្មេងគាត់អត់ជ្រះថ្លាទេញោមធ្លាប់ស្ដាប់សែអាសែអាត្មាទេណាមកចាក់វត្ថុចិត្ត20ឆ្នាំមករឿងហ្នឹងអឺយាយនេះគាត់ជ្រះថ្លាតាលោកចាស់ទេប៉ាតានេះគាត់មិនដូចយាយទេប៉ាយាយនេះគាត់រើសតាលោកចាស់ឯងបានធ្វើបន់ជាមួយបើលោកក្មេងគាត់អត់ចង់ធ្វើបន់ជាមួយទេអញ្ចឹងថ្ងៃហ្នឹងគាត់ចង់ប្រគេនផាត់លោកគាត់ប្រាប់ប្តីពីល្ងាចតាឯងព្រឹកឡើងទៅអរតនីព្រះអគ្គសាវកអីមកឲ្យបាន5អង្គមកណាខ្ញុំប្រគេនផាត់យើងប្រគេនផាត់លោកស្អែកហ្នឹងខ្ញុំចង់ប្រគេនផាត់លោកប៉ិនខ្ញុំផ្ដាំឯងទៅមុនលោកកុំយកលោកម៉េងម៉េងជាពិសេសលោកនេនកុំឲ្យមកអសោះ
នឹងយកតាលោកចាស់ចាស់បើមិនបានព្រះបានអក្សរវៈស្វែងស្រាំហើយបើមិនបានអក្សរវៈស្វែងស្រាំទេសុំព្រះអរហន្តបើមិនបានព្រះអរហន្តទេក៏បានលោកចាស់ជាភិក្ខុដែរគឺដាច់ខាតកុំយកលោកនេនមកអស់ហ្នឹងយ៉ាដូចចំណន់យាយយាយពីមុនឆ្នាំកៅជាងអ្នកស្រុកគៀនស្វាយមិនដឹងចឹងដែរអត់ទេអ្នកស្រុករៃខ្សាច់នេះសัตว์នេះប៉ិនតែបើថាអ្នកតកែវអាត្មាគឺរបៀបអញ្ចឹងកាលឆ្នាំកៅជាងមកតំបូសលោកនេនតិចថាគេយកទៅសោតមុនប៉ុនចម្រើនបជនម៉ែឲ្យគេចោះអ្នកពីម្ពិញគេទៅធ្វើប៉ុនអីគេមិនដែលយកលោកនេនទេគេរកតែជាគ្រាចរតគ្រូសោតនឹងឯងលោកនេននេះបានតកៅវដាឲ្យខ្មោចទេបាទគេយកនឹងឲ្យដូចអាត្មាឯងនេះបានតកៅវដាឲ្យខ្មោចទេនឹងហើយបើថាប៉ុនគេធំធំគេអត់យកទេលោកនេនមែនប្រកាន់អញ្ចឹងហ្មែនតែសម័យព្រះទេណាយើងឆ្នាំកៅជាងហ្នឹងក៏អញ្ចឹងដែរតែឥឡូវនេះទេមិនសូវប្រកាន់លោកនោះដូចតែស្ដាប់ធម៌យល់ដឹងទៅសម័យព្រះយាយហ្នឹងដូចគ្នាផ្ដាំប្តីឯងទៅមុនលោកបើអញហាមដាច់ខាតកុំយកលោកនេនមកអសោះនឹងហើយអញអត់មានក្តីជ្រះថ្លាជាមួយទេហើយឲ្យអញទៅថ្វាយបង្គំមកអាខ្លះមិនតាន់ដាច់ទឹកដោះផងនឹងហើយណឯងទៅយកតាលោកចាស់មកអញ្ចឹងទៅប្តីស្ដាប់តាមយាយស្អែកឡើងទៅរតនីព្រះរតនីបតផន្តេភគវិបបពិតព្រះអង្គនឹងចម្រើនយាយខ្ញុំព្រះអង្គចង់ថ្វាយផតប្រសង5អង្គសូមរតនីព្រះអង្គបើព្រះអង្គមិនបានមុនទេសូមអក្សរវៈស្វែងស្រាំបើមិនបានអក្សរវៈស្វែងស្រាំសូមព្រះអរហន្តបើមិនបានព្រះអរហន្តទេព្រះភិក្ខុចាស់រៀបរាប់តាមប្រពន្ធ5អញ្ចឹងណាញោមហ្នឹងហើយអញ្ចឹងព្រះលោកមើលថាអូយាយតានឹងណប៉ាដិបុកលិទានហើយញោមឯងយល់ប៉ាដិបុកលិទានទេយល់ហើយណាប៉ាដិបុកលិទានមានន័យថាទាននិយមបកុលហ្នឹងហើយអញ្ចឹងយាយតាហ្នឹងប៉ាដិបុកលិទានអញ្ចឹងលោករវិធីដើម្បីប្រោសយាយហ្នឹងឲ្យលោកនេន5អង្គទៅញោមឲ្យលោកនេនទៅ5អង្គក៏ទៅពេលថាទៅដល់ផ្ទះយាយនឹងហូរធូងហ្មងអោប្តីហើយប្តីអញប្រាប់ឯងហើយអញថាកុំឲ្យដាច់ខាតកុំឲ្យយកនេនមកមិនក៏ទៅមុនលោកនេនមកឯងទៀតទៅយកលោកហ្នឹងយកឲ្យលោកនេនទៅអង្គុយណាអង្គុយអញអត់ឲ្យចូលផ្ទះអញអញស៊ីបាយតិចឡើយឲ្យលោកទៅអង្គុយណាអង្គុយស្រាប់តានេះសវ៉ាជាប់ទៅលើផ្ទះមកទៅថ្វាយអង្គុំលោកនេនដេចគុណលោកដេចដេចគុណនេនដេចគុណនេនណោដេចគុណមុនកងនៅក្រមនឹងសិនណាចាំកណាទៅស្រួលចាក់ពុនសិនមើលមិនចាំចូលចាំកណាប្រាប់ថាចង់ចាំចូលហ្នឹងចឹងទៅនិយាយឯងលោកមកដល់ផ្ទះហើយមិនគេអញអត់ទេអញស៊ីខ្ទេចឥឡូវទៅមុនលោកសាថ្មីហើយលោកឲ្យទៅអង្គុយណាអង្គុយចឹងប្រពន្ធឲ្យទៅមុនលោកសាថ្មីមិនទៅសាថ្មីហើយចឹងលោកនេនឲ្យទៅណាមិនដឹកគុណអង្គុយហ្នឹងមិនអង្គុយណាអង្គុយលើដៃនេះបែរបងហ្នឹងចឹងបាទអាត្មាថាលោកនេះគេឲ្យអង្គុយលើអាចកូននៅលើអាចកូនហ្នឹងអង្គុយក្បែរលបង5អង្គហ្នឹងទៅប៉ែនភ្នែននៅក្បែរលបងហ្នឹងទៅតានេះតរដ្ឋធានីលោកម្ដងទៀតព្រះលោកថាចោលោកទៅមិញទៅអត់ទេព្រះអង្គយាយកណែអត់ឲ្យចូលផ្ទះទេឥឡូវឲ្យលោកគង់នៅក្បែរលបងនឹងសិនឥឡូវធ្វើម៉េចព្រះអង្គជួយស្រួលបានលោកចាស់តែមួយអង្គក៏បានដែរបែបយាយកណែព្រមសុំសុំតែមួយអង្គក៏បានដែរព្រះថាអើបើអញ្ចឹងទៅប្រមុខកលៀនឯទៅនឹងប្រើប្រមុខកលៀនលោកសំដែងបរិហាញ៉ាងអធិវុទ្ធិហោះវឹងទៅដល់មុខផ្ទះឃើញព្រះអរហន្តនេះញោមលោកនេន5អង្គដែលព្រះឲ្យទៅនឹងសុទ្ធតែព្រះអរហន្តទាំងអស់នេនមែនប៉ិនសម្រាប់ជាព្រះអរហន្តអស់ហើយលោកនេននឹងណាតូចតូចនឹងប៉ិនសិតតែព្រះអរហន្តទាំងអស់5អង្គដែលព្រះឲ្យទៅនឹងប៉ិនយាយនេះមានដឹងណាមានដឹងលោកនេនសម្រាប់គុណធម៌ជាន់ខ្ពស់ណាដល់អញ្ចឹងទៅព្រះមកកលៀនលោកឃើញអញ្ចឹងលោកអត់ចូលយាយនេះសវ៉ាចុះពីលើផ្ទះអត់តាន់បានផ្្វាយអង្គុំមកលៀនហោះទៅវត្តវិញបាទយាយនេះរឺធងទៀតអញហើយអញថាបានលោកចាស់មកធ្វើបន់ឥឡូវលោកទៅវត្តវិញបាទទៀតណាដល់តានេះរត់ទៅម្ដងទៀតទៅម្ដងទៀតព្រះសម្មាសម្ពុទ្ធឲ្យសរីបុត្រមកសរីបុត្រកិនមកដល់ឃើញអញ្ចឹងឡប់ទៅវត្តវិញបាទទៀតលោកអត់ចូលទេព្រះរហន្តលោកអត់ចូលទេតែឃើញអញ្ចឹងលោកអត់ចូលទេទៅវត្តវិញទៀតយាយនេះរត់ធោកព្រោះតាឲ្យទៅម្ដងទៀតបាទតានេះកិនរត់ទៅរត់មកចង់ងាប់ឯតានេះហ្នឹងហើយយាយ
នឹងកទៅមកទៅមកអីចាំមានម៉ូតូម៉ូតូណាជីចិត្ត3000ឆ្នាំមុនតាំពូលម៉ែតអត់តន់ចេះធ្វើផងហ្នឹងមានអាណាធ្វើម៉ូតូជីកើតនឹងអញ្ចឹងរត់ថ្មើរជើងទៅមកទៅមកទៅងាត់ហ្នឹងដល់ទៅលើកទី3ទី4វកដៅដល់ប្រអិនប្រអិននេះកដៅអង្គុយលើអាសនៈម្បាននឹងណាមើលកដៅដល់មែនតែនកដៅដល់ប្របាក់នៅដោយអាត្មាឃើញសំជ្រូកអញ្ចឹងនឹងអីណចេះសម្លឹងទៅសំហើយណណែម្ចាស់បនពេលមុនមកទេដូចមុនអត់ដែលមុនមកអាម៉ោងឆានកើតសោះមុនតាម៉ោងឆានអត់កើតនឹងភាកច្រើនប្រសក់នឹងអារ៉ាជួនកាលអាពងទេអញ្ចឹងគេនាំនេះហូបបាយពីមុខនឹងគេហូបហ៎ហើយលោកអីចេះទេអឺម៉ាតូនិយាយលេងទេញោមអាត្មាអីនេះដូចជាមួយថ្ងៃជួនកាលអត់ឆានម្ដងក៏មានដែរពេលព្រឹកដឹងអត់ដែរពេលព្រឹកតាកខ្វេមួយកែវនឹងរួចហើយដល់ពេលថ្ងៃឡើងបានឆានថ្ងៃត្រង់ហ្នឹងហើយថ្ងៃត្រង់ជួនកាលបាយមួយម៉ាត់ពីរនៅលើឡានទៀតចុះបើតិចជួនកាលចេញដល់ពេលព្រលឹមបនគេតាំងពីព្រឹកនឹងអញ្ចឹងណាស់បានផត់ណាស់ហើយបើមកហូបវិញគេយកស្អីទៅក៏មិនត្រូវចិត្តដែរបើបានស្លមកជូរផលិតជាមួយកញ្ឆែតតិចៗនោះដល់ហើយណបើមិនអញ្ចឹងទេញោមស្ដៅតិចទៅបុកស្វាយត្រីឆ្អើតិចទៅយាយណាយកខសាច់ជ្រូកយកអីទៅណាមកឲ្យប៉តាម៉ាត់ពីរទេហើយបើញោមណាយកបុកស្វាយទៅឲ្យប៉កន្លះម៉ោងខុសគ្នាហ្នឹងអឺមកយើងនិយាយរឿងធေါ်យើនេះណដល់ណាហីមិញឥឡូវនឹកបុកស្វាយណានោះនិយាយយឿនអឺហ្នឹងអាដូវក្តៅដល់ប្រអិនញោមនៅមិនសក់ហើយវាមិនបានថ្ងៃនឹងឯងដូចនៅមិនសក់សោះក៏លោកប្រមាលមើលមកឃើញថាអូយាយនេះយកព្រះអរហន្តឲ្យមកគង់លើដីគ្មានការគោរពរបៀបអញ្ចឹងអត់បានទេអញតែមិនចោះទៅច្បាស់ជាតំណែងឯងនឹងអត់នៅទេហ្នឹងហើយច្បាស់ណាស់គេឲ្យអញមើលការខុសត្រូវឥឡូវបើរបៀបតែអញ្ចឹងយាយនេះមកយកព្រះអរហន្តយកមកដាក់លើដីអញ្ចឹងក៏បញ្ញាប់រូតរះនិមិត្តខ្លួនធ្វើលោកតាចាស់មួយចាស់នោះចាស់ចាស់អស់ពីចាស់មែនទែនមកប្រអត់នេះនិមិត្តមកថាចាស់នោះចាស់ដល់ឋានៈទប់ខ្លួនលែងចង់ជាប់ណាយាយនឹងញ័រទាំងអស់កន្លែងណាក៏ញ័រនឹងអាកាន់ថងយាមចូលច្រត់មួយមកដើរអោនអោនញ័រតែត្រឹកយាយនេះបានចង់យាយពីជ្រះខ្លាណាស់លោកអើយឃើញលោកតាអញ្ចឹងដូចញោមញោមខ្លះបានឃើញលោកតាមួយឆ្នាំអត់គក់ជប៉ុនម្ដងប្រឡាក់សកាស្លានៅជាប់ជប៉ុននោះគាត់ហិតតែជ្រះខ្លានឹងអញ្ចឹងទៅណលោកតាប្រអិននេះនិមិត្តខ្លួនជាលោកតានឹងចោះមកនឹងតែត្រីនតត្រោនៅយាយនេះសង្វាច់ចុះពីលើផ្ទះរត់ទៅទទួលហើយគុំប្រអងប្រអងប្រអងមុនខ្ញុំណារៀបផត់ហើយមុនហើយប្រអិនសួរថាចော့អឺប្រសង5អង្គនៅនៃនេះមិនត្រូវមិនអេកំកឹកនឹងកំកឹកនឹងណែអឺលោកផ្សេងទេតាទៅមុនមកតាគាត់យកលោកទៅដាក់ណាដាក់ដល់ខ្ញុំកណាអត់ដឹងខ្ញុំណាអត់ជ្រះថ្លាខ្ញុំណាជ្រះថ្លានឹងប្រអងមុនឡើងលើផ្ទះមុនឡើងលើផ្ទះអញ្ចឹងទៅបានប្រអិននេះលោកនិមិត្តខ្លួនជាប្រអិនវិញហើយបយលយាយយាយហ្នឹងយាយតាហ្នឹងយាយកំពុងតែធ្វើទោសដោយមិនដឹងខ្លួនសាមណេរ5អង្គដែលយាយដាក់ឲ្យគង់លើដីនេះសុទ្ធតែព្រះអរហន្តទាំងអស់បើយាយមិនជឿយាយអរតនាលោកឡើងទទួលផត់ហើយយាយឲ្យលោកសម្ដែងបដិហាឲ្យមើលនឹងតើលោកអាចសម្ដែងបដិហាបានទេយាយនេះអត់ចង់ជឿទេប៉ិនដល់ឃើញប្រអិនមិត្តខ្លួនចុះមកមែនតើណាហើយបានបយលចឹងទៅយាយនេះមិនទាន់មានសេចក្តីជ្រះថ្លាទេមុនលោកនេះឡើងលើផ្ទះសាកមើលហើយមុនទៅឆានចប់សពគ្រប់ចង់ដឹងមើលតើលោកនេននឹងពិតជាសម្រេចធម៌មែនអត់អាចសម្ដែងបដិហាហោះហើរជ្រែកដីដោយព្រះអរហន្តចាស់ចាស់បានមែនអត់លោកនេននេះមើលមុខគ្នាឆានត្រកឆានបាយហើយមើលមុខគ្នាមកឥឡូវយើងគិតមកយើងសម្ដែងបដិហាប្រើរិទ្ធឲ្យយាយនឹងជ្រះថ្លាម្ដងអើអញ្ចឹងយើងគិតគ្នាហើយលោកនេនមួយអង្គកាន់បាប
ហោះវងតាមហោជាងលើផ្ទះយើងវាមានអាប្រឡោះហោជាងហ្នឹងហោះវងឡើងទៅតាមហោជាងនិយាយនេះសម្លឹងមើលអូលោកសម្រេចធម៌មែនតាហោះមួយអង្គទៀតវងតាមបង្អួចទៅមួយអង្គទៀតវងតាមទ្វារផ្ទះទៅមួយអង្គទៀតវងតាមបង្អួចទៅមួយទៀតទៅដល់លោកនេនទូជាងគេក្រោយគេនេះគេហោជាងគេបង្អួចគេទ្វារផ្ទះអស់ហើយឯងដឹងតើណាតាមប្រហោងអានៀបលុចតក្រមទៅអីយ៉ាយាយនេះគាត់លើកដៃសាពះហ្មងគាត់កើតចិត្តជ្រះថ្លាគាត់ថាអូអញស្មានតែគុណធម៌នឹងសម្រេចបានតែមនុស្សចាស់មិនដឹងថាកូនក្មេងអាចសម្រេចគុណធម៌ជាន់ខ្ពស់ចឹងដែរសោះក៏លើកដៃសាពះកើតសេចក្តីជ្រះថ្លាទាំងយាយទាំងតានឹងលែងប្រកាន់ចំពោះសង់ចាស់សង់ក្មេងពីថ្ងៃនឹងទៅសរុបមកអ្វីដែលថ្មនិយាយមិញនឹងចូលរឿងអីទេបានមកនិយាយរឿងហ្នឹងណាហ្នឹងកុំធ្វើបន់ប៉ាដែលបុគ្គលិកទៀនយើងអត់សូវបានបន់ទេនឹងយើងធ្វើជាមួយសង្កទៀនណែដូចកឋិនទៀនហ្នឹងគេហៅថាសង្កទៀនស្មោះសង្កទៀនស្មោះមានន័យថាទៀនហ្នឹងគឺកើតឡើងសម្រាប់សង្ឃហើយពាក្យថាកើតឡើងសម្រាប់សង្ឃគឺមិនមែនសម្រាប់ចៅអធិការទេមិនមែនសម្រាប់គ្រូសូត្រទេមិនមែនសម្រាប់ដឹកគុណអង្គណាមួយទេអញ្ចឹងរឿងកឋិនទៀនណែឧបមាថាចៅអធិការនឹងអញចៅអធិការអញ្ចឹងឆ្នាំនឹងអញក្រាលក្រងឆ្នាំក្រោយអញក្រាលក្រងឆ្នាំក្រោយទៀតអញក្រាលក្រងស្រាប់តែអញមេគេអញចង់ក្រាលក្រងប៉ុន្មានដងក៏បានដែរញោមឯងលោកសោតងាប់ទៀតក៏សោតអត់ឡើងដែរកឋិននេះគឺអត់អាចក្រាលក្រងតែខ្លួនឯងរាល់ឆ្នាំបានទេត្រូវមើលក្នុងភិក្ខុសង្ឃទាំងអស់នឹងហើយភិក្ខុសង្ឃទាំងអស់នឹងដូចគ្នាកាលណាមិនព្រមព្រៀងគ្នាក្នុងជំនុំសង្ឃនឹងក៏អត់អាចក្រាលក្រងបានដែរមុនពេលក្រាលក្រងគឺប្រជាធិការឬមន្ត្រីសង្ឃនឹងមើលហើយព្រះអង្គណាដែលមានចៃវរទុគុណភាពខ្សត់ខ្សោយជាងគេមិនសូវមានលៀបសការៈដូចគេហ្នឹងមើលអង្គហ្នឹងដូចខ្សត់ខ្សោយជាងគេសួរអស់ជំនុំសង្ឃឥឡូវខ្ញុំកណាជាអ្នកគ្រប់គ្រងសង្ឃខ្ញុំបកណាក៏មិនសម្រេចដល់ចិត្តឯងដែរពីព្រោះសម្ពុតនេះគឺជាសម្ពុតកើតឡើងសម្រាប់សង្ឃអញ្ចឹងខ្ញុំកណាត្រូវសួរសង្ឃទាំងអស់គ្នាថាខ្ញុំកណាពេញសូមអរតនីភិក្ខុអង្គរឬភិក្ខុអង្គរដែលលោកមានចៃវរទុពលភាពជាងគេហើយខ្ញុំកណាមើលទៅលោកចេះឆ្លៀវឆ្លាស់ក្នុងធម៌ក្នុងវិន័យចេះអានិសង្ឃ5ចាំមេតិកា8បរិពោធ2អនត្តការ24អត្តតការ17អញ្ចឹងខ្ញុំកណាមើលទៅថាលោកអាចញ៉ាំងកថាធារកិច្ចនឹងឲ្យកើតឡើងដោយយើងទាំងអស់គ្នាអាចទទួលអានិសង្ឃ5ពីលោកបានខ្ញុំបើករណីគិតយ៉ាងនេះតើជំនុំសង្ឃទាំងអស់គិតយ៉ាងណាដែរបើព្រមព្រៀងថាឲ្យភិក្ខុអង្គរឬអង្គរនឹងទទួលក្រាក្រងសូមទទួលត្រេកអរសាធុព្រមគ្នាលោកសាធុលើកដៃសាពះថាព្រមឲ្យអង្គនឹងអក្រាលក្រងកឋិនអានឹងបានលោកនឹងក្រាលក្រងបានទៀតបងបើថាមានសង្ឃអង្គណាមួយក្នុងចំណុំសង្ឃនឹងមិនព្រមព្រៀងទេត្រូវរកវិធីសាថ្មីអត់អាចក្រាលក្រងដោយមិនមានការព្រមព្រៀងក្នុងចំណុំសង្ឃទេពីព្រោះរបស់នឹងជារបស់កើតឡើងសម្រាប់សង្ឃអត់មានកើតឡើងសម្រាប់អង្គណាមួយឡើយស្ដាប់ដល់តលោកនិយាយខ្ញុំនឹងហើយពាក្យថាសម្រាប់សង្ឃរបស់សង្ឃគឺនៅពេលណារបស់សង្ឃនៅពេលណាសម្ពុតនឹងកើតឡើងជារបស់សង្ឃនៅពេលណានៅពេលណាញោមឥឡូវសម្ពុតនេះទៅជារបស់សង្ឃនៅឯហើយចាក់ទៅជារបស់សង្ឃពេលណាកឋិនគេអត់ប្រើពាក្យថាវេកឋិនទេកឋិនគេអត់ប្រើពាក្យថាប្រគេនកឋិនថ្វាយកឋិនទេកឋិនគេប្រើពាក្យថាពោលកឋិនអញ្ចឹងកឋិនកើតឡើងចំពោះសង្ឃនៅពេលដែលយើងពោលកឋិនថ្វាយសង្ឃពោលថាម៉េចហ្នឹងអាពោលថាម៉េចម៉ាស់លាប់បង្រៀនពោលពោលបល័យពោលកឋិនហ្នឹងមិនបាច់វែងទេតែ3-4ម៉ាត់ទេអីម៉ង្កធិនជ័យវរង្សានិសង្សង្ឃសង្ឃសតេមៈទុតិយាមពេតតិយាមពេនិយាយជាភាសាខ្មែរឲ្យងាយស្ដាប់បបិទ្ធលោកម្ចាស់ដល់ចម្រើនឬក៏បបិទ្ធប្រសងដល់ចម្រើនគ្រប់ព្រះអង្គសូមប្រសងគ្រប់ព្រះអង្គមេតាទទួលយកនៅសម្ពុទ្ធដើម3កឋិនអស់វរៈម្ដងផង2ដងផង3ដងផងហើយលោកនេះក៏មិនបាច់ទទួលដោយកាយដែរគណៈពោដោយវាចាតាមពិតលោកមិនចាំបាច់ពោដោយវាចាទៀតក្នុងព្រះវិន័យ3ដក
ភៈ8ហ្នឹងលោកមិនចាំបាច់ទទួលដោយវាចាទៀតគឺលោកទទួលតែក្នុងចិត្តទេអង្គុយនៅស្ងៀមគឺទទួលតែក្នុងចិត្តប៉ុន្តែអានេះបានដល់លោកសម័យព្រះទេណាញោមដែរទទួលនៅផ្លូវចិត្តហ្នឹងគេដឹងហ្នឹងគឺលោកសម័យព្រះសត្វព្រះអរហន្តហើយបរិស័ទហ្នឹងសយល់ធរប៉ុន្តែបើលោកឥឡូវតាមស្រួលគេពោលកឋិនថ្វាយហើយអត់ទទួលសាធុយោហ្នឹងប្រសក់គេអត់ងើបចេញហើយគេមិនសប្បាយចិត្តទេណាពីព្រោះគេអត់ដឹងចិត្តលោកណឹងអញ្ចឹងឥឡូវនេះលោកត្រូវពោលដោយវាចាតែសម័យព្រះមិនចាំបាច់ពោលដោយវាចាទៀតគ្រាន់តែពោលគ្រាន់តែទទួលដោយចិត្តបានណាពីព្រោះហេតុអីបានថាទទួលដោយចិត្តដែលព្រះអង្គសម្ដែងក្នុងបៃដកថាត្រូវទទួលដោយចិត្តពីព្រោះសម្ពុទ្ធហ្នឹងមិនមែនជាសម្ពុទ្ធដែលប្រសក់យកទៅដាក់ទេគឺសម្ពុទ្ធហ្នឹងលោកសម្ដែងថាហាក់បីដូចជាសម្ពុទ្ធកាសាយភ័ស្សដែលធ្លាក់ចុះពីណោភិល័យមានន័យថាសម្ពុទ្ធហ្នឹងវាធ្លាក់ចុះពីលើមេឃមកចំកដាលជំនុំសងមកចឹងមិនចាំបាច់លោកទទួលដោយវាចាទទួលដោយអីទេគឺទទួលដល់ផ្លូវចិត្តទទួលព្រមយកសម្ពុទ្ធហ្នឹងដើម្បីកិច្ចនៃកឋិនប៉ណ្ណេអាត្មាធ្លាប់បញ្ជាក់ដែរព្រោះមានរឿងញាតញោមចែតេសួរហ្នឹងហើយមានកន្លែងមួយនោះគេអ្នកធ្វើដើមកឋិនហ្នឹងគេមុខមាត់គេធំហើយគ្នាម្ដាយចេះយល់ធរយល់វិន័យអីញោមសិនអ្នករស់ស៊ីគាត់គ្នាចង់ទៅធ្វើកឋិនទៅដល់ពេលពោលកឋិនថ្វាយសង្ឃឲ្យគ្នាច្រឡំលើកប្រគេនទៅអាចារ្យដាក់ក្បាលមេគ្រូស្រែកឲ្យមុខគេនោះបានគ្នាតាំងមកទេសួរអាត្មាថាតើគ្រាន់តែប្រគេននឹងវាចង្រៃអីដែរអត់ដឹកគុណហើយវាមិនបានដល់ថ្នាក់ណែគ្រាន់តែប្រគេនសោះមកស្រែកដាក់មុខគេមុខឯងកណាដាក់ចិត្តថាកណាឈប់ទៅធ្វើបបណាហើយក៏ឈប់ទៅចូលវត្តចូលអីដែរញោមឃើញខាតប្រយោជន៍មនុស្សកំពុងតែចាប់ផ្ដើមមានសទ្ធាយើងទៅធ្វើឲ្យគ្នាអសទ្ធាមិនខាតប្រយោជន៍ដោយសារអាត្មាអត់បានសពុតឆ្នាំក្រោយទៀតទេចង់មានន័យថាអត់អស់អស់បរិស័ទម្នាក់ដែលគាត់លែងបានចូលវត្តលែងមានសទ្ធាទៅជឿជាក់ទៅស្ដាប់ធម៌ទៅញ៉ាំងអ្នកដតីថ្មីទៀតអស់មកចូលកើតបើយើងតែរបៀបចឹងចឹងបានអាត្មាបញ្យល់ថាបើគាត់ជ្រុលតាប្រគេនហើយយើងគ្រាន់តែបញ្យល់ប្រាប់គាត់ទៅឬក៏ប្រាប់ថាញោមឯងកឋិនមិនបាច់ប្រគេនក៏បានដែរហ្នឹងហើយយើងគ្រាន់តែពោដោយវាចានោះស្មើនឹងយើងប្រគេនហើយចឹងមិនបាច់ប្រគេនដោយកាយទៀតទេប៉ិនបើគ្នាប្រគេនហើយក្នុងបៃដកព្រះមានតសេថាចង្រៃមកពីប្រគេនណាមែនបលិពោតប្រសងក្រាលក្រងអត់ឡើងដោយសារប្រគេនណាលោកមានតសេចឹងខ្ញុំឯងតែមើលក្នុងវិន័យបៃដកលោកមានតសេថាបលិពោតចៃវោបលិពោតគឺបលិពោតដោយសារតែយើងប្រគេនលោកក្រាលក្រងអត់ឡើងព្រះមានថាចឹងណាហើយអាការប្រគេននោះវាមាន3ចង់ប្រគេនដោយកាយក៏បានដោយវាចាក៏បានដោយចិត្តក៏បានគ្រាន់តែកថាគេឲ្យប្រគេនដោយវាចាពោលដោយវាចាមិនប្រគេនដោយកាយហ្នឹងហើយប៉ុន្តែបើពោលដោយវាចាហើយស្មើនឹងប្រគេនតែកាយដូចគ្នាណាបើប្រគេនដោយវាចានោះស្មើនឹងប្រគេនកាយដូចខ្ញុំបើប្រគេនដោយវាចាដែរឡើយគ្រាន់តែលើកថែមកាយទៅទៅវាតោះស្អីអាត្មាចង់និយាយចឹងហ្នឹងហើយហើយមានអ្នកខ្លះថាអាត្មាទៅទេសនាបយលគេឲ្យខុសពីធម៌ព្រះអើក្នុងបៃដកវាដូចថ្មនិយាយមិញចឹងគេមិនតសេថាប្រគេនដោយកាយគេតសេថាពោដោយវាចាប៉ិនបើគ្នាប្រគេនហើយក៏វាអត់មានចង្រៃអីដែរហ្នឹងហើយក៏វាអត់តោះអីដែរហ្នឹងហើយនឹងចឹងប្រាប់ញោមចាទូទៅមកចេះផ្ដាំចឹងហ្នឹងហើយវាអត់តោះទេពេលខ្លះយើងណទំលៀមទំលាប់ប្រវេណីបើអានេះវាមិនមែនជាទំលៀមទំលាប់ទេវាជានិយមរបស់ព្រះពុទ្ធគ្រប់ព្រះអង្គដែលព្រះអង្គសម្ដែងមកនៅក្នុងបៃដកប៉ិនមកចង់និយាយថាបើប្រវេណីទំលៀមទំលាប់វិញបើមិនមានហេតុមានផលច្បាស់លាស់យើងគួរលះបង់អាទំលៀមទំលាប់ណាដែលមិនមានហេតុមានផលនឹងប៉ុន្តែរឿងកឋិននេះវាមិនមែនជាទំលៀមទំលាប់ទេកឋិនទាននេះជាទានដែលព្រះអង្គសម្ដែងនៅក្នុងព្រះវិន័យបៃដកមានចែងជាក់ច្បាស់នឹងហើយមានរឿងច្រើនអ្នកធ្វើកឋិននេះណាញោមមានអានិសង្សពិសេសណាញោមម្ចាស់កឋិននឹងទាំងអស់គ្នាអឺយើងណបានធ្វើកឋិននឹងសត្វជាបុគ្គលដែលមានភពវាសនាខ្ពស់ណាលោកយាយយីយាយផាយាយហេងនឹងទាំងអស់គ្នាដែលយើងបានលះទៅនៅសេចក្តីល្អបានធ្វើកឋិនហើយសពុតថ្ងៃនេះជាបុគ្គលពិសេសណា
អ្នកណាធ្វើកឋិនចុតិបរិសន្ធិអត់ទៅអបាយទេខ្ញុំអត់ធ្លាក់អបាយភូមិ4នេះប៉ុន្តែកន្លែងហ្នឹងឲ្យស្ដាប់ឲ្យតន់អត់ធ្លាក់អបាយភូមិ4មិនមែនអ្នកខ្លះស្ដាប់ច្រឡំលោកទេថាអ្នកធ្វើកឋិនអត់ធ្លាក់បាយដល់ពេលធ្វើកឋិនហើយមកវិញដើរនិយាយដើមគេកាប់មន់កាប់ទាលួចត្រប់គេអញលែងលែងធ្លាក់អើអញលែងភ័យអញធ្វើកឋិនហើយហើយអញលែងធ្លាក់នរកធ្លាក់ប្រែតអត់ទេហ្នឹងហើយក្រោយពីពេលធ្វើកឋិនហើយគឺយើងនាំគ្នាខំប្រឹងសង្រួមកាយវាចាចិត្តរត់តែប្រព្រឹត្តសេចក្តីល្អឲ្យបានធ្វើឡើងអានឹងដឹងឲ្យលែងធ្លាក់អបាយនឹងដូចពាក្យពូនភ្នំសាច់ផ្ដាច់កម្មអញ្ចឹងខ្មែរយើងមកយល់ច្រឡំមកកន្លែងហ្នឹងមកកកោពូនភ្នំសាច់ផ្ដាច់កម្មគាត់យល់ថាបានពូនភ្នំសាច់ផ្ដាច់កម្មហើយកម្មទាំងប្រមាណបាច់ទាំងអស់នឹងអញ្ចឹងធ្វើឲ្យខ្មែរយើងមានកម្លាំងចិត្តធ្វើបាបធាក់ម៉ែទម្លាក់លើផ្ទះមួយជើងអញ្ចឹងទៅវារំនេះរត់ទៅពូនភ្នំសាច់ផ្ដាច់កម្មអញដាច់អស់ហើយដាច់អស់នឹងអាហ្នឹងរបៀបដូចនៅឥណ្ឌាអញ្ចឹងនឹងអាវៃម៉ែវៃអោហៅមុខហៅមាត់អញ្ចឹងទៅវាទៅលោតក្នុងអាស្ទឹងនិរញ្ញរាណាអាស្ឹងលៀងបាបហ្នឹងលោតផ្លងអញ្ចឹងទៅគេងើបមកវិញគេសើចហេហេអញជ្រះហើយបាបអញវាយម៉ែធ្លាក់ទៅលើផ្ទះងាកមិញហ្នឹងអញជ្រះហ្នឹងមានស្ឹងលៀងបាបនៅនេះមានស្ឹងលៀងបាបណាហើយស្ឹងហ្នឹងមិនមែនត្រឹមតែមនុស្សរស់ចុះទៅលៀងទេអាខ្មោចយើងស្លាប់ហើយហ្នឹងក៏គេយកខ្មោចទៅបដែតក្នុងស្ឹងហ្នឹងដែរដើម្បីឲ្យឡើងឋានសួគ៌ហើយនៅជាប់មាត់ស្ឹងហ្នឹងខ្ញុំឯងទៅអាស្ឹងនិរញ្ញរាហ្នឹងណាទៅនៅជាប់មាត់ស្ទឹងនឹងមានសថាពីផ្កាយ5ផ្កាយ3ផ្កាយ4ផ្កាយ2នឹងមានអាអត់ផ្កាយក៏មានដែរគេតង្ហែសថាគីសថាគីនឹងគេសម្រាប់ទទួលអ្នកណាញោមដឹងហ៎អឺគេទទួលមនុស្សចិត្តស្លាប់មែនសម្រាប់យើងសម្រាប់មនុស្សណានៅទៅតក់ទៅតក់ដោយអាខ្លះពេលគេថាមហារីកនៅរមខែទៀតត្រូវដាច់ចោលអញ្ចឹងគេទៅកក់សថាគីនឹងទុកឲ្យអូគេហ៎ហើយចឹងគេយកអោគេទៅដាក់នៅនឹងទៅហើយក្រោយពីជួលស្ថាគារនឹងហើយគេមានកិច្ចសន្យាគេធ្វើក្រដាស់ស្នាមនឹងជាមួយស្ថាគារនឹងទៅថាពេលឪពុកខ្ញុំស្លាប់ត្រូវធ្វើម៉េចធ្វើម៉េចតាមរបៀបរបបប្រវេណីរបស់គេនឹងទៅគេលែងខ្វល់ហើយគេយកអោគេហើយដល់ម៉ោងលើកបាយគេលើកបាយយកទៅអោចឹងទៅគេដល់ពេលលើកទឹកគេលើកទឹកយកទៅអោចឹងដល់ពេលដាច់ខ្យល់គេចាត់ចែងតាមរបៀបដែលគេសរសេរព្រមព្រៀងកិច្ចសន្យានឹងទៅហើយមិនមែនធម្មតាទេណាអ្នកខ្លះចោះឈ្មោះមុនងាប់ចង់មួយឆ្នាំអីអត់ទាន់បានផងអញ្ចឹងបានអ្នកខ្លះឈឺនៅមួយឆ្នាំទៀតស្លាប់អីសុកចិត្តទៅដេកនៅនឹងតាំងមួយឆ្នាំក៏មានដែរវាណែនអស់ហ្មងដើម្បីអីបានខំប្រឹងទៅដេកនៅស្ថាគារនឹងម៉េះដើម្បីពេលស្លាប់ទៅគេដុតរលគេយកទៅទម្លាក់ក្នុងទឹកស្ទឹងនឹងទៅអ្នកណាបានចោះក្នុងទឹកស្ទឹងនឹងដឹងតែឡើងឋានសួគ៌ហើយពីព្រោះស្ទឹងនឹងស្ទឹងលៀងបាបឯអាចឹងចឹងហ្នឹងខ្ញុំឯងចេះជឿដែរហ្នឹងហើយដល់ទៅពួកដូចហេតុរផលអត់ឃើញសោះហ្នឹងញោមដល់អត់ហេតុអត់ផលសោះឧទាហរណ៍អាត្មាឧទាហរណ៍អាចជំនឿរបៀបអញ្ចឹងឧទាហរណ៍ថាដូចឧទាហរណ៍ថាចេះឧទាហរណ៍ថាអឺអាហ្នឹងហើយដែលពាក្យមួយគេថាងូតទឹកលាងបាបអាំងភ្លើងហាលថ្ងៃឲ្យស្ងួតកិលេសនោះគេថាណោសាសនាផ្សេងផ្សេងមានច្រើនអាណៃគោរពពស់វែកគោរពសត្វព្រៃងូតទឹកលាងបាបឲ្យជ្រះចង្រៃអាំងភ្លើងហាលថ្ងៃឲ្យស្ងួតកិលេសព្រះម៉ែទេវីរៀបគ្រប់កន្លែងគោរពចៅក្រែងជាងព្រះពិសេសរៀបចំពិធីអត់ហ៊ានប្រហែសកូនចៅចាំចេះចော့តពីម៉ែអោអាចែលកបួសស្រាតអាក្រាតអត់ខ្មាស់គេគោរពណាស់រហូតឥឡូវតើធរវិន័យលេខដូចម្ដេចទៅរឿងរ៉ាវអស្រូវតើជាបន្តមានអាអាំងថ្ងៃឲ្យស្ងួតកលេសទៀតនោះហើយអាកលេសវាមាននៅស្បែកយើងណាកលេសវានៅក្នុងចិត្តដែរហើយតើអាំងមិនឲ្យស្ងួតអាកលេសនៅក្នុងចិត្តហ្នឹងអាដោយអារបៀបតងូទឹកលាងបាបអញ្ចឹងណាអត់ទីហោតើឯងជេរគេហើយហើយតងូទឹកហ្នឹងងើបឡើងឲ្យគេសុបាយចិត្តឲ្យញឹមតែឯងមិនកើតអត់ទីហោអញ្ចឹងឯងទៅធ្វើអាក្រក់ហើយគ្រាន់តែចោះទឹកហ្នឹងទៅឡើងឋានសួគ៌មិនឯងកើតបើហេតុគឺឯងធ្វើអាក្រក់ដល់ពេលផលចង់បានទៅល្អវាមិនកើតឧទាហរណ៍ឲ្យញ៉ែយល់ថាញោមឯងចង់បានផ្លែមៀនហើយស្រាប់ញោមឯងយកផ្លែស្វាយទៅដាក់នៅនរណី
ហេមិនវាទៅចេញមានបើយើងដាក់ក្រពស្វាយនឹងបន្តដាក់ក្រពមានបើវាចេញផ្លែមានតែដាក់ក្រពខ្នុរបើវាចេញផ្លែខ្នុរអានឹងរបៀបឧទាហរណ៍តែចង់បានមានហើយតដាំខ្នុរចង់បានខ្នុរតដាំស្វាយណាអាយកយកមនុស្សយកទៅលៀងនៅក្នុងទឹកស្ទឹងហ្នឹងដោយចង់ឡើងឋានសួគ៌ហ្នឹងអានឹងរបៀបដូចចង់បានមានហើយតដាំស្វាយអញ្ចឹងយល់លោកនិយាយហ្នឹងញោមអឺហើយអញ្ចឹងអីចេះជឿកើតដែរហើយខ្មែរយើងមានជំនឿផ្ដេសផ្ដាសខ្លះដែរមិនមែនតន្ទាទេកុំទៅចោតតែគេឯងនេះមានជំនឿឆ្កួតលីលាច្រើនដែរហ្នឹងណាឧទាហរណ៍ថាម៉េចបាទអាត្មាថាឆ្កួតលីលាឧទាហរណ៍ថាម៉ែឪស្លាប់ទៅគ្រាន់តែរើសថ្ងៃយកម៉ែឪទៅបញ្ចុះហ្នឹងຕົកមួយអាទិត្យអីនោះមកដល់ថ្ងៃល្អហើយຕົកទៅទៅថ្ងៃណាល្អថ្ងៃណាល្អថ្ងៃណាគ្រាន់បើគ្រាន់ថ្ងៃយកម៉ែឯងទៅកប់ឲ្យថ្ងៃល្អដែរបើថ្ងៃហ្នឹងអាចារ្យថាល្អតដល់ថ្ងៃហ្នឹងម៉ែយើងរស់វិញអាហ្នឹងបានល្អបើថ្ងៃហ្នឹងយកម៉ែយើងទៅកប់យកម៉ែយើងទៅដុតមិនបានថ្ងៃល្អខ្ញុំប្រាប់ញោមឯងគិតតិចមើលហើយដល់ហើយរើសថ្ងៃល្អយកម៉ែទៅបញ្ចុះយកម៉ែទៅដុតហើយយកម៉ែឯងទៅដុតថ្ងៃល្អបើហ្នឹងហើយអូចាំអ្នកខ្លះគ្នាមិនសូវមានលុយផងជឿអាចារ្យគេថាថ្ងៃកនេះបានល្អឧទាហរណ៍ស្លាប់ថ្ងៃច័ន្ទតវិលមកដល់ថ្ងៃច័ន្ទវិញបានយកទៅបូជាកើតយកទៅបញ្ចុះកើតចឹងឯងខំប្រឹងទុកម៉ែហ្នឹងមួយអាទិត្យយកពេទ្យមកចាក់ថ្នាំចាក់អកលហ្នឹងកុំឲ្យសាកសពហ្នឹងវាហើមវាពោវាធំក្លិនផងហ្នឹងអស់គ្រាន់តែពេទ្យមកចាក់ហ្នឹងអស់20លានហើយក៏បបមួយថ្ងៃ5ខ្ទះហើយបាយលោកមួយថ្ងៃ2ខ្ទះ3ខ្ទះ2ខ្ទះ3ខ្ទះ2ខ្ទះ3ខ្ទះហ្នឹងមួយអាទិត្យហ្នឹងអស់20,000ដុល្លារហើយប្រាក់ខែឯងមួយខែ250បុណ្យម្ដាយរួចចប់សពគ្រប់គេថាថ្ងៃល្អឡើងរាសីរស់ស៊ីមានបានក្រោយយកម៉ែទៅបញ្ចុះចំថ្ងៃហ្នឹងឡើងរាសីហ្នឹងមិនមែនឡើងរាសីអីឯងនេះរស់ស៊ីមកសងថ្លៃធនាគារវិញអស់7 8ឆ្នាំដាក់តាន់លោកនិយាយខ្ញុំអាហ្នឹងឯងដូចជាជំនឿអត់ហេតុអត់ផលរឿងគ្រប់យ៉ាងអត់មាននៅលើរឿងចឹងទេគឺនៅលើខ្លួនយើងទាំងអស់សុខទុក្ខចម្រើនវិនិច្ឆ័យនៅលើខ្លួនយើងចឹងយើងរៀនពិចារណាតិចតូចអត់មាននៅលើអវ័យដតីក្រៅខ្លួនទេដូចអ្នកខ្លះជិះឡានសា500ចិត្តហើយតើឲ្យលោកស្រោចទឹកឲ្យឡើងរាសីដូចគុណណាឲ្យកណារោស៊ីមានបានតិចមកឡូឆ្នាំនោះដូចឆុងឆុងដល់ហើយឆ្នាំណាណាមិនញ៉ៃឆុងទេឆ្នាំណាណាក៏វេទនាដែរប្រហែលឆ្នាំនោះតាំងពី2019មកទល់ឥឡូវណាខ្លះរហូតតបាយហូបមិនបានទេញោមឯងទៅស្រោចងាប់ទៀតមិនឡើងហើយឯងជិះ500ចិត្តហើយតើឲ្យលោកជិះម៉ូតូដុកមកស្រោចទឹកបើលោកនឹងជិះរោរយបានត្រូវមកស្រោចឲ្យញោមឯង500ចិត្តតែបើវាត្រូវគ្នាហើយហើយលោកជីម៉ូតូដុបឯងយំឯងជី507ឯងមកឲ្យលោកស្រោចឲ្យឡើងលើសញោមឯងមិនកើតហ្នឹងរឿងខ្លះណពេលខ្លះយើងណអត់ហេតុអត់ផលអញ្ចឹងចង់សក់ចង់អើប៉ុន្តែអញ្ចឹងទៅអាណិតលោកអ្នកស្រោចទឹកគ្នាដល់បានស្រោចអញ្ចឹងទៅក្រោយបានរួចថ្លៃសាលារៀនសូត្រអញ្ចឹងដែរស្រោចទៀតទៅបើអាត្មាចង់បញ្ជាក់ថាបើសិនជាយើងចង់បានសេចក្តីសុខសេចក្តីចម្រើនអត់បាច់ទៅរកសេចក្តីសុខឯណាដតីក្រៅខ្លួនយើងទេមិនបាច់ទៅបន់ស្រន់បួងសួងសុំពីអ្នកណាទេគឺសេចក្តីសុខវានៅលើខ្លួនយើងដូចថ្ងៃហ្នឹងអញ្ចឹងយើងធ្វើបន់កឋិនថ្ងៃហ្នឹងយើងដឹងអាសុខហ៎ហើយមិនបានថាសុខពីព្រោះធ្វើកឋិនមកសុបាយចិត្តធ្វើបន់សុបាយចិត្តអត់ដែរអ្នកណាធ្វើបន់កើតទុកទេមិនដែលមានអ្នកណាទៅធ្វើបន់កើតទុកទេតែធ្វើអាក្រក់ទេបើវាកើតទុកណញោមដែលឃើញយាយកតាខគាត់ទៅថ្វាយអង្គព្រះពោតពោតឲ្យស្រាប់អាក្មេងមួយវាធំមិនបានខឹងយាយនឹងថ្វាយអង្គព្រះវាទៅដល់ដាល់យើងបៃដៃហ្មងហើយយើងសួរថាអានាងមិនខ្លួនឯងដាល់យាយខ្ញុំធំមិនបាននឹងយាយឯងថ្វាយអង្គព្រះដែលមានទេខ្ញុំដែលមានទេដែលមានអញ្ចឹងហ៎អត់ដែលមានទេតែបើយើងតនេទៅហែកគេវាយហ៎ខ្ញុំគេវាយហ៎បើយើងទៅធ្វើសេចក្តីល្អមិនដែលមានអ្នកណាមកផ្ដល់ទុកឲ្យយើងទេបើយើងទៅយកប្តីគេយើងទៅហែកគេយើងទៅយកប្រពន្ធកូនគេយើងទៅបៀតបៀនគេអាហ្នឹងបានគេផ្ដល់ទុកឲ្យយើងអញ្ចឹងឲ្យងាយស្ដាប់មានន័យថាអត់
អត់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 ប្របាក់យល់ទេយើងចង់បានស្អីយើងនាំគ្នាដាំពូជហ្នឹងព្រះលោកថាអញ្ចឹងហ្នឹងហើយអញ្ចឹងយើងធ្វើកឋិនថ្ងៃហ្នឹងគឺយើងដូរមកវិញនៅសេចក្តីសុខព្រោះហេតុអីបាទទាំងប៉ុណ្ណឹងសូមបានបន់បានកសលតាមបនិស័យជ្រះថ្លារៀងរៀងខ្លួនទាំងអស់គ្នាសូមអនុមោទនាហើយអានិសង្កឋិនមាទេសញឹកខ្ញុំឯងចាំស្ដាប់តាមខ្សែអាប់ទៀតដល់ដូចប៉ុនយើងឯហ្នឹងឯងតាបន្តិចកូនសិស្សមកគេផុសទៅយើងមានតូស័ព្ទមួយធေါ်តាមយើងគ្រប់កន្លែងអត់ប្របាកទេអញ្ចឹងណខំប្រឹងស្ដាប់ធေါ်សន្សំសេចក្តីល្អគុណធေါ်ក្នុងចិត្តទាំងអស់គ្នាអនុមោទនាសាធុកសាធុកបានស្ដាប់ហើយអោប្រគុណណៃធោះទេស្នាងមួយក្រែនិងប៉ັດសែនអង្ចាងជាភពក្រៃណាបានមកស្ដាប់ទោះបីចុករយស្រពុនចងអើយខន្តីបានយ៉ាងគួរត្រង់ត្រាប់ពីរោះរុនដំសំជាច្បាប់អង្ធិបាយស្រាយប្រាប់ប៉តជ្រះហងថ្លាអង្អោព្រះគុណអង្គប្រាជ្ញាល្បីប្រសពលកលៃឆ្នៃអត់ថាទោះបីអ្នកល្ងងខ្វះបញ្ញាគង់យល់អស់អានសេចក្តីបានឥឡូវចប់ហើយមិនចង់ឃ្លាតណៃសន្តានញោមញាតកំពុងច្បាស់តែខ្លាចហត់នើយព្រះគុណម្ចាស់តាមពុតដំរះស្គាល់វេលីសូមអនុមោទនាឡរីកានិង
បីត្រេងរីដោយស្ងៀមស្ងាត់ជាកាលកុលកប់ដល់សពសត្វប្រងព្រីបាត់ស្ដាប់ទេសនាអ្នកម្ចាស់ផ្ដើមបុណ្យនឹងយាយតាចាំទុំត្រៀបត្រាចិត្តស្មោះសសពបរោះលកាយលោកមូលមស្ដាប់ធបបកើតបញ្ញាបតតង កលាំងជាកាលគូកុំបីសាំងសូពលវិចារសូមប្រុងប្រៀបស្ដាប់តបជ្រែថ្លាធនំសតាចាំអបាយសូមអនុមោទនាស្ដាប់ព្រះធម៌ទេសនា